ត្រៀមបែបណាទើបអាចកាត់កូនឆ្លាតហើយមានសុខភាពល្អប្រសិនជាអ្នកចង់ទទួលបានកូនដែលស្អាតហើយមានសុខភាពល្អអ្នកអាចអនុវត្តតាមវិធីខាងក្រោមនេះបានដំបូងអ្នកគួរតែមានផ្ទៃពោះក្នុងអាយុមិនក្មេងពេកហើយក៏មិនធំពេកអាយុដែលស័ក្តិសមគឺចន្លោះពី24ដល់29ឆ្នាំវាជាពេលវេលាដែលអ្នកអាចកាត់កូនដែលមានសុខភាពល្អហើយមិនងាយប្រឈមនឹងគ្រោះថ្នាក់ម្យ៉ាងទៀតមុនពេលដែលអ្នកចង់មានផ្ទៃពោះអ្នកគួរតែពិនិត្យសុខភាពឲ្យបានល្អព្រោះម្នាក់មានផ្ទុកជំងឺអ្វីមួយហើយពពោះនោះនឹងអាចប៉ះពាល់ដល់កូនជាខ្លាំងកូនអ្នកកាត់ចេញមកនឹងមានសុខភាពមិនសូវល្អឡើយថែមទាំងមានខួរក្បាលដែលមិនរស់រវើកនោះទេជាពិសេសអ្នកគួរតែពិសារអាហារដែលសម្បូរទៅដោយសារធាតុចិញ្ចឹមនិងវីតាមីនទាំងអស់ព្រោះអាហារទាំងនេះនឹងជួយទ្រទ្រង់កូនក្នុងផ្ទៃរបស់អ្នកឲ្យមានសុខភាពរឹងមាំនិងឆ្លាតក្រោយពេលដែលកាត់ចេញមកចុងក្រោយអ្នកគួរតែចាក់ចេញពីកន្លែងដែលមានផ្សែងបារីទូរទស្សន៍ទូរស័ព្ទនិងគ្រឿងអេឡិចត្រូនិកផ្សេងៗទៀតដែលអាចប៉ះពាល់ដល់កូនក្នុងផ្ទៃបានចំពោះលោកប៉ាគួរតែកាត់បន្ថយការជក់បារីនិងញ៉ាំស្រាទើបកូនអាចកាត់ចេញមកមានលក្ខណៈគ្រប់គ្រាន់